អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបានមនីលាក់មិនខ្លាចម៉ៅហៃជីកេងចំណេញធ្វើរឿងនេះបានមនីលាក់និងម៉ៅហៃជីឆក់បានដំណែងតួឯករឿងព្រំលិខិតដោះស្លាមរបស់ទូរទស្សន៍ថោនដែលបានធ្វើពិធីសែនក្រុងពេលីក្នុងស្ទូឌីយោថោនកាលពីថ្ងៃទី13ខែមករាដោយមានតារាចម្រៀងប្រុសស្រីល្បីៗរបស់ថោនជាច្រើនដួងបានចូលរួមបានមនីលាក់និយាយដោយអារម្មណ៍រីករាយថានេះគឺជាការងារថ្មីមួយសម្រាប់នាងនៅដើមឆ្នាំ2020ហើយបើទោះជានាងដឹងថាក្នុងរឿងនេះមានឈុតឆាកស្នេហាជាច្រើនជាមួយលោកម៉ៅហៃជីមែនប៉ុន្តែនាងមិនខ្លាចបុរសសង្ហារូបនេះចាប់រំលោភឬយកកេងចំណេញនាងឡើយមនីលាក់និយាយបែបអឹមអៀនថាខ្ញុំមិនខ្លាចគាត់លែងឈុតស្នេហាជាមួយខ្ញុំនឹងខ្លាំងពេកនោះទេព្រោះតាមដឹងមានឈុតនឹងច្រើនមែនខ្ញុំពេញចិត្តសម្ដែងជាមួយលោកហាជីដោយសារតែកន្លងមកយើងធ្លាប់បានរួមការងារជាមួយគ្នាជាច្រើនមកហើយអញ្ចឹងពួកយើងធ្វើការស៊ីចង្វាក់គ្នាបានល្អសម្រាប់ខ្ញុំស្រឡាញ់អាជីពចម្រៀងនិងសម្ដែងដូចគ្នាចំណែកលោកម៉ៅហាជីវិញថ្លែងថារឿងនេះខ្ញុំលែងជាតួព្រានារីតែម្ដងប៉ុន្តែមិនបានយកចំណាញ់លើតួស្រីទេគឺធ្វើទៅតាមអ្នកដឹកនាំរឿងចង់បានប៉ុណ្ណោះខ្ញុំនឹងប្រឹងប្រែងសម្ដែងរឿងនេះឲ្យបានល្អព្រោះអាជីពភាពយន្តខ្ញុំស្រឡាញ់តាំងពីតូចមកម្ល៉េះក្រៅពីបានមនីលាក់និងម៉ៅហៃជីរឿងព្រំលិខិតដ៏ស្លាមមានការចូលរួមសម្ដែងដោយតារាល្បីៗជាច្រើនដួងទៀតដូចជាលោកសាវីនហ្វីលីមសៅដំជេនសាយចៃកុលដាវីរ៉ូលីនកតោញឹមចន្ទថនឆៃលីដាឡែនដាសមាវតីនិងតារាមួយចំនួនទៀតលោកសោមដូរ៉េដែលជាអ្នកនិពន្ធរឿងព្រំលិខិតដោះស្លាប់បានឲ្យដឹងថារឿងនេះមាន27ភាគហើយចំណុចសំខាន់នៃផ្ទៃរឿងទាំងមូលគឺមានបទចម្រៀងមួយអាល់ប៊ុមរបស់តារាថោនដែលបានបញ្ចូលក្នុងរឿងនេះតែម្ដងលោកដូរ៉េបន្តថាដោយឡែកសំលៀកបំពាក់វិញរឿងនេះប្រើតែមួយឈុតទេអញ្ចឹងទស្សនិកជននឹងបានប្លែកជាមិនខានរឿងព្រំលិខិតដោះស្លាប់អបរំទៅលើយុវវ័យសម័យថ្មីហើយដាស់តឿនពួកគេកុំឲ្យប្តេជ្ញាផ្ដួលទៅលើព្រំលិខិតខ្លាំងពេកចំណែកលោកវ៉ាតលីមេងជាអ្នកដឹកនាំសម្ដីរឿងព្រំលិខិតដោះស្លាប់វិញបានប្រាប់ឲ្យដឹងថារឿងនេះចេញថតចាប់ពីថ្ងៃទី14ខែមករានេះតទៅហើយត្រូវការចំណាយពេល2ខែទើបថតចំលោកថាចម្ពោះទីតាំងភាគច្រើនគឺនៅភ្នំពេញហើយរឿងនេះឆ្លោះបញ្ចាំងកុំឲ្យមនុស្សទាំងឡាយចង់បានទ្រព្យរបស់អ្នកដតីព្រោះវានាំឲ្យវិនាសលោកលីមេងឲ្យដឹងដែរថាភាពយន្តនេះនឹងថតបណ្ដើរដាក់បញ្ចាំងបណ្ដើរតែម្ដងនៅលើកញ្ចក់ទូរទស្សន៍ថោនផងដែរ